ចម្រើនពរញាតិញោមនមស្ការព្រះសង្ឃគ្រប់អង្គថ្ងៃនេះត្រូវនៅថ្ងៃមួយកើតខែបុស្សឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី20ខែធ្នូឆ្នាំ2025ព្រះសង្ឃឥឡូវនិមន្តមកវិញខ្លះសរុបក្នុងថ្ងៃនេះមានចំនួន20អង្គវិញហើយអញ្ចឹងនៅមិនទាន់មក25អង្គទៀត អឺដែលធ្វើការជំលះឬក៏ភៀសខ្លួនទៅទីកន្លែងដែលមានសុវត្ថិភាពហើយមុនមកបដើបដើហើយចេះត្រឹមថ្ងៃមួយកើតខែបុស្សឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី20ខែធ្នូឆ្នាំ2025នេះមានចំនួន20អង្គវិញហើយសូម អឺចម្រើនពរជូនដំណឹងនិងប្រកេនជាដំណឹងជ្រាបនេះចង្ហាន់ត្រង់ចង្ហាន់ថ្ងៃត្រង់។